ទៀតរូបតោះឡានេះបានមួយគេដែរនេះអានេះពូវៃគេអូនវិញដបោកអញ្ចឹងសំឡេងខ្យល់បែបហ្នឹងហើយជាមួយនឹងអាកាសធាតុអញ្ចឹងមេឃរូបភ្លៀងល្អល្អួលប្រយ័ត្នប្រយែងបងប្អូនហើយនេះមកបោះតង់ហើយខាងនោះគេរស់ស្អីគេកដោទៀតបែបធម្មជាតិអូយព្រៃរបស់យើងស្រស់ស្រាយខ្លាំងមែនទែននេះបាយវ៉ាន់យើងមានតង់មានបាយវ៉ាន់ស្អីស្អីខ្លះនៅក្នុងហ្នឹងបាទសម្រាប់បងប្អូននេះបោះតង់ឡើងព្រៃភ្នំហ្នឹងគាត់សម្បូរជាងយើងឈើនេះប្រហែលជាយើងត្រូវដកចេញមកយើងដាក់មកខាងនេះវិញហើយចាប់ដើមជ័យនេះយប់នេះគឺជារាត្រីទី2ដែលខ្ញុំមកបោះតង់កន្លែងនេះហើយក៏មានសមាជិកយើងចូលរួមថ្ងៃនេះដូចជា6នាក់ឯណោះយើងបានកើនម្នាក់ទៀតដោយសារតែគាត់ចង់មកគេងនៅក្នុងព្រៃទៀតបើថាយប់មុនអត់អស់ចិត្តយប់មុនបងប្អូននឹងស្រាប់ហើយយប់នេះខ្ញុំបានប្រាប់បងប្អូនថាយប់នេះជាយប់ភ្លៀងហើយខ្ញុំត្រូវត្រឡប់ទៅវិញទៅផ្ទះទាំងយប់ចាំមើលយប់នេះបងប្អូនយើងអត់ទាំងអស់គ្នាដោយសារតែមេឃមើលទៅដូចវាមិនសូវសំណំទេវាមានភ្លៀងក៏មានអីណាអញ្ចឹងក៏ខ្ញុំមកមុនគេហើយក៏ខ្ញុំរៀបចំឲ្យបាយវ៉ាន់ហើយតែនោះគេក៏រួមហូបអីចឹងរួមកដោរួមអីចឹងនេះយើងចង់បែបបន្លែព្រៃជីវិតក្នុងព្រៃហើយហៅថាសាកថ្មជីវិតឬក៏គេហៅថាបង្ហើយថ្មជីវិតគេថាបានដែរហើយនេះកន្លែងទីតាំងពីមុនដែលខ្ញុំមកបោះតង់ជាមួយនឹងគ្នាយើងថាកន្លែងនេះមានតង់ហោះតង់អីថាតង់រត់ចោលរត់អីហ្នឹងតែថ្ងៃនេះខ្ញុំអត់អីទេដោយសារតែតង់យើងបានដូរឆ្អឹងហើយថាបងគាត់បានឧបត្ថម្ភជាមួយនឹងតង់ឲ្យយើងបានអរគុណច្រើនមែនទែនដែលគាត់បានជួយឧបត្ថម្ភតង់បានមួយទៀតអញ្ចឹងយើងងាយស្រួលខ្លាំងមែនទែនសម្រាប់ការបោះតង់អានេះជាសកម្មភាពពេលល្ងាចយើងចូលមកដល់ហ្នឹងមករកកដោរកអីគេជប់វាក់អើជាមួយនឹងពស់គេហៅពស់អីគេដែរលឿងលឿងនេះពស់វែកវែកវែកសងែអូវែកដបោកវែកសងែវែកកបីណានេះមើលទៅមិនវែកកបីហ្នឹងពណ៌លឿងលឿងអីវែកកបីគេថាខ្មៅនេះវែកសងែវែកដបោកហ្នឹងហើយវែកដបោកនេះនៅតាមព្រៃរបស់វាសម្បូរពេលធ្លាក់ខ្យល់មកវូវូវូអានឹងដើរដើរនឹងទៅជួបហើយថ្ងៃនេះខ្ញុំត្រួតកដោជួបលើស្មៅវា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 អញ្ចឹងណាហើយឃើញថាបើយើងមិនចាត់ការវាទេគីឡូថ្ងៃណាមួយគេមកចការឬក៏យើងកំពុងអាកេងនៅហ្នឹងវាចេញដំណើរឆ្លងកាត់រុស្ស៊ីតាមហ្នឹងវាគៀកគៀកមកយើងហើយយើងមិនដឹងចិត្តតែដេកលក់ចេញមកវិញបាក់អឺបាប់ជាប់ដល់អញ្ចឹងវាធ្វើបិចបើរឿងហ្នឹងវាត្រូវតែអញ្ចឹងចាត់ចែងហើយហ្នឹងមានអីទេគេបានកដោហើយគេត្រួមើលស្គីងកែបក្តាមនេះណាគេនោះគេជីកពេញតែបឹងពេញតែស្រែនេះទៅហើយជួបជាមួយនឹងពស់នេះទៀតអីគេស្ងោគេអីចឹងណាហើយខ្ញុំគេតែចង់អាំងគេថាស្វិតដល់ពេលអញ្ចឹងក៏ស្ងោទៅហើយតាមមួយពស់នេះយើងអត់មានអីឆ្នាំងឧបករណ៍អីគ្រប់គ្រាន់ទៀតហើយយើងមានតែឆ្នាំងសម្លមួយឆ្នាំងដាំបាយមួយអញ្ចឹងយើងគិតថាធ្វើនឹងក៏បានដែរយើងទៅយើងនៅព្រៃយើងធ្វើតាមបែបយើងព្រៃទៅយើងមានខ្ទឹមមានអំបិលប៊ីចេងមានអីយើងដាក់ទៅតាមហ្នឹងទៅគេថាពស់នេះគេថាខ្លាញ់ហ៎ខ្លាញ់ពស់វែកខ្លាញ់នេះគេថាត្រូវការនេះបងប្អូនលៀបគេហៅថាលៀបស្នាមរបួសស្នាមនេះគេថាលៀបបាត់ដែរណាអានេះសកម្មភាពដែលយើងដាក់ឆ្នាំងដាក់អីនេះកំពុងតែជីកនេះមេឃកំពុងតែចាប់ផ្ដើមមកហើយនេះហើយលទ្ធផលម៉ោងម៉ានអូនម៉ោងម៉ានទេទៅមើលម៉ោងនេះម៉ោង18នាទីយ៉ាគេមកដេកយើងស្រួលឯងនេះមិនចង់ដេកទេមកដេកព្រៃយោយយោចប់ហើយយប់នេះអត់អីទេមើលតែវានេះសំខាន់នេះគេបានកណ្ដោអានេះគេដាក់ក្នុងហ្នឹងឈ្ងុយដល់ហើយទៅតក់ជាប់អត់ហើយនោះស្នាមតក់មកអូយដល់ហើយថ្ងៃមុនអត់អីទេអ្នកគ្នាថ្ងៃមុនមកអីគេដូចជាវានេះហ៎មកប៉ើងតង់ប៉ើងអីហើយរត់ទៅផ្ទះទាំងយប់ហើយយប់នេះម៉ោង10អត់បានរត់ទេនៅនេះប្រហើយចាំមើលជាក់ស្ដែងសិនអូខេហើយយប់ហ្នឹងយើងត្រូវក្រាលតង់ទាំងយប់បើមិនចឹងទេដឹងតែភ្លៀងសើមហើយយើងគិតថាងាយងាយធម្មតាទេហើយនេះតង់របស់យើងគិតថាមេឃមិនអីទេមិនអីទេម៉ែដល់ពេលលទ្ធផលបងប្អូនអើយសើមជោគតែម្ដងហើយក្នុងคลิปវីដេអូខ្ញុំមានវីដេអូវែងខ្ញុំដាក់ក្នុង Channel YouTube របស់ខ្ញុំឯណោះយើងងាយស្រួលកុំឲ្យខាតវីដេអូបងប្អូនចឹងណាចឹងហើយខ្ញុំដាក់ក្នុងនោះទៅហើយក្នុង page ខ្ញុំដាក់រៀងខ្លីៗបន្តិចកុំឲ្យវាពិបាកបងប្អូនទស្សនាហើយសកម្មភាពនិយាយវាថាភ្លៀងចឹងទៀតអែមណាស់បងប្អូនអើយឮសំឡេងទឹកភ្លៀង នេះគឺជាចុងភៅជាតិដែលគាត់ជាតិទាំង បាទ តូច លេងចឹងទៅឲ្យធ្វើអីហូបជុំគ្នាទៀតគេថាបាយយប់ហ្នឹងអស់2ឆ្នាំដែរខ្ញុំឆ្នាំដែលខ្ញុំតាមមុនហ្នឹងអស់ហើយហើយឆ្នាំហ្នឹងក្នុង Channel YouTube របស់ខ្ញុំមានព្រោះវីដេអូហ្នឹងដូចខ្ញុំបង្ហាញនៅក្នុងវីដេអូខ្លីនេះចឹងគឺថាមាននៃគេសកម្មភាពរត់ទៅយកបាយហ្នឹងបងប្អូនរត់ទៅមើលទៅដល់លេងចក្រានលងទឹកអូយស្ដែងស្ដែងតែម្ដងដល់នេះបានតែភ្លៀងតិចមកចក្រានលិចទឹកតិចទីអស់ហើយអានេះសកម្មភាពដែលយើងស្ងោហើយហើយខាងនោះគេកំពុងតែធ្វើគ្រឿងធ្វើអីចឹងទៅហើយខាងយើងហ្នឹងណានៅគេថាអបសក់ខ្លាំងពេកចាំសម្លហ្នឹងដឹងស្រាប់ហើយសត្វពស់វាមិនផុយងាយផុយដូចមន់នេះអីណាបងប្អូនយើងវាស្វិតយូរយើងមកងាស់វាចោលទៅហើយក៏ដាក់កាហ្វេម្នាក់មួយកែវសិនតបទៅកាហ្វេហើយហើយហ្នឹងក៏ចាប់ផ្ដើមលើកពស់លើកអីមករៀបចំហៅគ្នាហូបទាំងយប់តែម្ដងហើយសកម្មភាពហ្នឹងវា រីករាយជុំគ្នាក្បាយកកាកាយើងទៅហើយហ្នឹងជាសកម្មភាពដែលយើងចង់មកបោះតង់វាបែបហ្នឹងឯងយើងមានអីហូបហ្នឹងយើងធ្វើអីហូបនិយាយទៅមានអីប្លែកប្លែកចឹងទៅសកម្មភាពបែបថ្មីថ្មីហ៎ដល់ពេលដែលយើងបានភ្លក់សាច់ហ្នឹងហើយក៏វានៅសល់ទឹកនៅសល់ទឹកអត់មានណាហត់អត់មានណាអីក៏នឹកឃើញតែរឿងហេវហើយបាយមួយឆ្នាំងមុនអស់ហើយអញ្ចឹងដាក់កដាក់អីទៅយើងសាកមួយឆ្នាំងទៀតមើលខៃឡូបានរឿងក្រាន់ដែរអញ្ចឹងណាបានសម្រាន់បានហ្នឹងទៀតហើយយប់ហ្នឹងរៀងយប់ជ្រៅដែរហើយរៀងគួរសមល្មម OK ឥឡូវនេះយើងម៉ោងអូនម៉ោងប៉ុន្មាន ឥឡូវម៉ោង1:17នាទីបង 1:17នាទីយ៉ាម៉ោង1:17នេះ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 មើលច្បាស់ណាស់តែយើងថាម៉ោងពេលថ្ងៃ OK ខ្លាយលោថាងបោះតង់បានទៅបោះឲ្យអត់នៅដេកទេឥឡូវយប់នេះបន្ទាប់ស្ងោពវែកហើយនេះនេះទឹកដាំទឹកស្ងោពវែកបាយអស់មួយឆ្នាំងហើយឥឡូវថែមមួយឆ្នាំងទៀតដូចបាយក្រហមហ្នឹងហើយឥឡូវបាយយើងក៏ឆ្អិនហើយក៏នាំគ្នាដួសហូបជុំគ្នាទៅហើយវាជាអាហារសម្រន់ចុងក្រោយដល់ពេលយប់វាចូលយើងយប់ជ្រៅហើយដូចយើងខ្ទង់ម៉ោង2ម៉ោង2ជាងហើយដឹងអញ្ចឹងនាំគ្នាហូបហើយហើយនាំគ្នាចូលសម្រាកសម្រានចូលគេងដើម្បីយកកម្លាំងទៅព្រឹកអ្នកខ្លះធ្វើការអ្នកខ្លះទៅណាទៅណីអញ្ចឹងយើងតាមកាតព្វកិច្ចរៀងៗខ្លួនហើយនេះ Good morning ទៅកាន់បងប្អូនចូលថ្ងៃថ្មីហើយសិរីសួស្តីទាំងអស់គ្នាបាទហើយវីដេអូយើងដល់ទីបញ្ចប់អរគុណច្រើនបងប្អូនដែលចំណាយពេលយ៉ាងមានតម្លៃបាទយើងជួបគ្នានៅវីដេអូក្រោយបាទ bye bye បាទ។